បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងមើលទៅលើ isomer optic បាទ isomer optic គេហៅថា molecule មានកាបូនផ្កាយបាទកាបូនផ្កាយឬក៏ភាសាអង់គ្លេសគេហៅថា chiral carbon បាទគឺមានលក្ខណៈ chirality បាទកាបូនផ្កាយឬក៏គេហៅថាកាបូនអស៊ីមេទ្រីគឺជាកាបូនដែលមានកាបូនចតុមុខដៃ4ដែលដៃទាំង4នឹងគឺភ្ជាប់ជាមួយនឹងអាតូមឬក៏គេថាក្រុមអាតូមដែលខុសគ្នាទាំងអស់បាទមានន័យថាម៉េចមានន័យថាកាបូនមួយវាមានដៃ4ជារឿងសាមញ្ញទេបាទហើយវាភ្ជាប់ជាមួយនឹងអាតូមផ្សេងទៀតដែលបានដូចខ្ញុំដែលក្នុងនេះគឺយើងឲ្យតម្លៃកខកខហ្នឹងមានន័យថាកវាខុសពីខណាបាទអញ្ចឹងអាដៃទាំង4ហ្នឹងគឺភ្ជាប់ជាមួយនឹងអាតូមខុសគ្នាទាំងអស់បាទភ្ជាប់ខុសគ្នាទាំងអស់ប៉ុន្តែបើសិនជាអានេះជាប់កហើយនេះភ្ជាប់មួយកដែរកាបូននឹងអត់មានកាបូនអាស៊ីមេទ្រីទេបាទអញ្ចឹងយើងអាចហៅថាកាបូនវាអត់មាន isomer optic ទេបាទហើយនៅក្នុងគីមីវិទ្យាឬក៏គីមីសរីរាង្គហ្នឹងគឺគេយើងគេសរសេរថាកាបូនគេមានបន្ទាត់ដិតខាងមុខហ្នឹងបាទអាហ្នឹងគឺនៅមុខប្លង់បាទនៅមុខប្លង់ហើយអាចុចបន្ទាត់ដាច់នេះគេអាចសរសេរពីរយ៉ាងគេអាចសរសេរដាច់អញ្ចឹងចុចក៏បានឬក៏គេអាចសរសេរដាស់អញ្ចឹងនេះបាទក៏បានអានេះគឺនៅក្រោយប្លង់បាទក្រោយប្លង់បាទក្រោយប្លង់ហើយកណៈយើងសេជាបន្ទាត់អញ្ចឹងគឺវានៅក្នុងបាទក្នុងប្លង់បាទអញ្ចឹងមានអូខេមានតំព័ន្ធ2ដែលនៅក្នុងប្លង់នឹងកាបោនឹងបាទហើយសម្ព័ន្ធ2ទៀតនៅមុខនឹងនៅក្រោយមួយបាទអូខេយើងតទៅទៀតយើងមើលឧទាហរណ៍ដូចជាអ៊ីដ្រូស៊ីប្រូប៉ាណាល់បាទយើងឃើញថាដៃទី1វាភ្ជាប់ជាមួយនឹងមេទីលដៃទី2ភ្ជាប់នឹងអ៊ីដ្រូស៊ីលបាទហើយដៃមួយទៀតជាប់នឹងកាបូនអាល់ដេសំទុះកាបូនអាល់ដេអ៊ីតបាទកាបូនអាល់ដេអ៊ីតហើយនឹងសល់ដៃមួយទៀតគឺភ្ជាប់ជាមួយនឹងអ៊ីដ្រូសែនបាទអាកុលងាយជាងគេបាទគឺមានកាបូនអានឹងគេយើងហៅថាកាបូនផ្កាយហើយនឹងអាកុលបាទចំពោះអាកុលដែលមានកាបូនផ្កាយឬក៏កាបូនដែលមានលក្ខណៈគីរ៉ាល់ហ្នឹងគឺប៊ុយតាន2អុលបាទប៊ុយតាន2អុលយើងឃើញហីមួយភ្ជាប់ជាមួយនឹងមេទីលមួយជាប់នឹងអាកុលហើយមួយទៀតភ្ជាប់ទៅនឹងអេទីលបាទហើយចុងក្រោយគេហ្នឹងគឺសល់អ៊ីដ្រូសែនបាទចុងកណ្ដាលហ្នឹងដូច្នេះវាភ្ជាប់4ដៃនឹងភ្ជាប់4ទៅនឹងបង្គំនេទីឬក៏អាតូមហ្នឹងដែលមានលក្ខណៈខុសៗគ្នាបាទចំពោះអាល់កានវិញយើងឃើញថាអាល់កានដែលមានកាបូនគីរ៉ាល់គឺវាមិនមានតែមួយចេញថាវា simple ជាងគេមានន័យថាវាបើសិនជា molecule តូចជាងនឹងទៀតគឺអត់មានទេបាទដោយអាល់កានគឺមានចាប់ពី3មេចាប់ពី hexane ឡើងទៅបាទ hexane ឡើងទៅដែលទីតាំងមេទីលគឺត្រូវទីតាំងខ្នែងគឺត្រូវនៅលេខ3បាទវិញយើងបងលេខមក1 2 3បាទ45 6បាទអញ្ចឹងវានៅក្នុងទីតាំងលេខ3ទើបមានកាបូនផ្កាយបាទបើសិនវានៅទីតាំងលេខ2អត់មានកាបូនផ្កាយពីព្រោះកាលណានៅទីតាំងលេខ2មេទីលនេះនិងមេទីលនេះដូចគ្នាបាទអញ្ចឹងតើនៅទីតាំងលេខ3បាទអូខេកាបូនផ្កាយនឹងយើងមើលថាដឹងថាវាយើងដឹងថាខុសគ្នាណាបាទគឺអានេះគឺប៊ុយទីលអានេះគឺអេទីលហើយនេះគឺមេទីលបាទឬក៏បើសិនជាប៉ងតានបើប៉ងតានត្រូវមានខ្នែងនេះ
ត្រូវមានខ្នែងនៅលេខ2ដែរបាទនៅលេខ2 4 5បាទប៉ុន្តែក៏បង5ត្រូវមានខ្នែង2បាទខ្នែងនៅលេខ2និងខ្នែងនៅលេខ3ដែលខ្នែងនៅលេខ2អត់មានលក្ខណៈគីរ៉ាលទេឬក៏អត់មានលក្ខណៈជាកាបូនអត់មានអ៊ីសូមីអុបទិកទេបាទតែមាននៅកាបូនលេខ3នេះបាទកាបូនលេខ3ទៅមានបាទអូខេចំពោះរូបមន្តនេះយើងមើលអ៊ីសូមីអុបទិកនៃអាឡានីនបាទអាឡានីនគឺជាអាមីណូអាស៊ីតបាទឬក៏យើងហៅមួយទៀតថាអាស៊ីតពីរអាមីណូប្រូប៉ាណូអិចបាទអានេះគេហៅឈ្មោះរបស់វាបាទបី common name វាគឺជាអាឡានីនណាជាអាស៊ីតកាបូអ៊ុលិកអញ្ចឹងវាមានតម្រងគីរ៉ាល់ឬក៏មានអ៊ីសូមីអុបទិកដូចថាវាភ្ជាប់ទៅនឹងកាបូន4បាទជាប់ទៅនឹងដៃ4ដែលមានអាតូមខុសគ្នាបាទអញ្ចឹងបើពេលយើងសរសេរមកវាមានលក្ខណៈ enantiomer មានន័យថាវាមានរូបជាកញ្ចក់ឆ្លោះបាទរូបជាកញ្ចក់ឆ្លោះយើងមើលបើសិនជាយើងដាក់ចំកណ្ដាលនឹងគិតជាកញ្ចក់បាទនៅពេលដែលយើងឈួលមើលបាទគឺជាថាអាមីននេះគឺបង្គំអាមីនគឺនៅមុខបាទហើយបង្គំដែលនៅក្រោយនឹងគឺមានបង្គំកាបូសាលិកនិងបង្គំមេទីលហើយកំបុកបង្គំអ៊ីដ្រូសែននៅដដែលបាទមានថាម៉ូលេគុលពីរនឹងដូចគ្នាបាទដូចថាវាជារូបកញ្ចក់ឆ្លោះនឹងគ្នាប៉ុន្តែអត់ត្រួតស៊ីគ្នាទេបាទអត់ត្រួតស៊ីគ្នាទេប្រៀបដូចម្រាមដៃយើងអញ្ចឹងបាទម្រាមដៃយើងម្រាមដៃខាងឆ្វេងគឺខុសពីម្រាមដៃខាងស្ដាំប៉ុន្តែវាឆ្លោះគ្នាត្រូវឯងវាឆ្លោះគ្នាមានថាបើទៅយើងចង្អុលយើងដាក់ដៃយើងបាទដៃឆ្វេងបាទបើយើងដាក់ដៃឆ្វេងនៅមុខកញ្ចក់បាទគឺយើងនឹងឃើញដៃស្ដាំរបស់យើងនៅបាទនៅក្នុងកញ្ចក់បាទដៃស្ដាំយើងនៅក្នុងកញ្ចក់បាទមិនអញ្ចឹងអានេះគឺថារូបវាឆ្លោះគ្នាប៉ុន្តែរូបពីរនឹងដៃឆ្វេងនៅស្ដាំយើងដឹងអីវាអត់ស្របគ្នាទេមានថាវាអត់ត្រួតស៊ីគ្នាទេត្រួតស៊ីគ្នាមិនមែនយើងយកបាត់ដៃទាំងពីរដាក់ផ្គុំគ្នាទេគឺយើងយកបើផ្កាប់ដាក់ផ្កាប់ទាំងពីរពេលយើងដាក់ផ្កាប់ទាំងពីរទៅយើងឃើញមេដៃរបស់យើងអត់ត្រួតស៊ីគ្នាទេហើយកូនដៃក៏អត់ត្រួតស៊ីគ្នាទេអត់ត្រួតស៊ីគ្នាដែរបាទអូខេអានេះគឺជាលក្ខណៈ enantiomer បាទអញ្ចឹង enantiomer 2គឺជា molecule ដែលមានរូបឆ្លោះគ្នាទៅវិញទៅមកនៅក្នុងកញ្ចក់ហើយតែមិនត្រួតស៊ីគ្នាទេបាទអត់ត្រួតស៊ីគ្នាទេអានេះឈ្មោះថា enantiomer បាទ enantiomer 2គឺជា molecule 2ដែលមានលក្ខណៈរូបបាទនិងលក្ខណៈគីមីនេះបាទដូចគ្នាបាទដូចគ្នាលក្ខណៈរូបលក្ខណៈគីមីនៃ molecule នឹងគឺដូចគ្នានៅក្នុងដោយគ្នាវាឆ្លោះគ្នានឹងកញ្ចក់តែមិនត្រួតស៊ីគ្នាបាទអាកន្លែងនេះវាអត់វាខុសគ្នានឹងខុសគ្នាត្រង់ថាវាមិនត្រួតស៊ីគ្នាវាជាម៉ូលេគុលពីរផ្សេងគ្នាប៉ុន្តែចំពោះលក្ខណៈរូបនិងលក្ខណៈគីមីយើងអាចបែងចែកវាបាននេះគឺវាដូចគ្នាបាទបាទអញ្ចឹងមានន័យថាម៉ូលេគុលពីរនេះម៉ូលេគុលពីរនេះគឺបាទគឺមានលក្ខណៈរូបនិងលក្ខណៈគីមីដូចគ្នាប៉ុន្តែអ្វីដែលខុសគ្នានឹងគឺតម្រងរបស់វាបាទគឺវាមិនត្រួតស៊ីគ្នាបាទធម្មតារបស់ដែលវាដូចគ្នាគឺវាត្រួតស៊ីគ្នាត្រូវទេបាទអូខេយើងមើលគេថាវត្ថុគីរ៉ាល់បាទវត្ថុគីរ៉ាល់ដែលខ្ញុំធ្លាប់មែនសិនមុនហ្នឹងខ្ញុំនិយាយមុនហ្នឹងថាវាគឺជាវត្ថុដែលមិនត្រួតស៊ីគ្នាបាទមិនត្រួតស៊ីគ្នាទៅនឹងរូបរបស់វានៅក្នុងកញ្ចក់បាទដូចខ្ញុំនិយាយអញ្ចឹងដៃគឺជាវត្ថុគីរ៉ាល់នៅពេលដែលយើងឆ្លោះដៃខាងឆ្វេងនៅក្នុងកញ្ចក់យើងនឹងឃើញដៃខាងស្ដាំបាទតែដៃឆ្វេងនិងដៃស្ដាំហ្នឹងអត់ត្រួតស៊ីគ្នាទេបាទសមាសធាតុគីរ៉ាល់បាទគឺជាសមាសធាតុទាំងឡាយណាដែលមានកាបូនផ្កាយបាទបើយើងនិយាយទៅលើសារធាតុគីមីគឺមានកាបូនផ្កាយឬក៏ហៅថាកាបូនអាស៊ីមេទ្រីបាទ
ពាក្យគីរ៉ាល់មាននៅក្នុងពាក្យក្រិចគឺមានន័យថាបាត់ដៃបាទអ៊ីសូមៀអុបតិកគឺជាប្រភេទអ៊ីសូមៀដែលមានរូបដើមឲ្យរូបភាពនៅក្នុងកញ្ចក់ប្លង់ឆ្លោះគ្នាបាទតែមិនត្រួតស៊ីគ្នាទេបាទអញ្ចឹង molecule enantiomer គឺមានគឺជា2គឺជា isomer optic នឹងគ្នាគឺជា isomer optic នឹងគ្នាហើយ carbon នឹងគឺជា carbon គីរ៉ាល់បាទតើហើយ carbon គីរ៉ាល់ទើបមាន enantiomer អញ្ចឹង